ន B A នៅណាបងនេះបងនេះខ្ញុំអត់ដឹងទេម៉ាមីថាមានអី surprise ថាមកដល់តែខ្មៅហីក៏អត់ដឹងទេខ្ញុំក៏អត់ដឹងដែរបងអូនក្ដោចំចាយប្រហើហ្មងហើយបងហត់ថាដាក់រមតែឥឡូវវាក៏អត់ចេះចុចថាដាក់រមតែឥឡូវវាអត់នេះដល់សៅក៏អត់ចេះចុចអត់ចេះរមថ្ងៃនេះអូនបានក្ដោទេណាបានចាយបានចងភ្នែកគាត់ចងភ្នែកចងភ្នែកចងភ្នែកแฟนบูลแล้วแฟนบูลเอ้ยใจมัวตะเชียมใจมัวตะเชียมใจบีเอไหนนะโอ้รถตะบีเอหมออูน่ะอูนไอ้รถตะบีเอหมอไงอูน่ะใจน่ะกมอดใจน่ะกมอดใจกมอดใจดังให้กมอดลือกมอดใจนะให้จะบอกงั้นน่ะอูนถ้าคลั่งกูก็ถ้าคลั่งคลั่งมาคลั่งมาบีเอมาบีเอมาเรียบจำเรียบจำกับโรงกาเยอะเย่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 ตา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 พี่เอ๋มันก็จะตัวดูนึกปีไปไงตอนเอาเย็นชาเนอร์ไงนี่บ้านเอาอีกมาบ้านเลยยูน่ะตาตาเรียบจำเยอะจ้าแค่บองจังพายส้มตะกอนี่มาแก้วเมาเออยำไปถึงมันช่วงหนึ่งเริ่มเย็นยำไปถึงมันช่วงหนึ่งได้หรอញ៉ាំនៅអបបានជិតយ៉ាយមុនហ្នឹងអុយណាគេណាគេមានជួមអត់មានអបបានញ៉ាំទេអត់ទេអានេះអស់ហើយសុំវីតាមីនជួមសុំវីតាមីនជួមហាបងទៅគុំខមមិនអីប្រដេបដល់ស្គីមស្គីមខមមិនជួលេបានតែសុំវីតាមីនជួមខ្សែនេះបើថាអត់បានសម្រាប់ទៅចប់ហ្មងទេមែនស្កតរបស់គេយើងចាអត់បានសម្រាប់ខាញ់ទូតហាមិនទៅខ្លាញ់គូតវិញអត់បានខ្លាញ់គូតជិះខ្លាញ់គូតនឹងបានទាំងពីរជិះមិនតំហេមិនត្រូវជិះខ្លាញ់គូតទៀតតំហេតំហេឥឡូវហ្នឹងបានខ្លាញ់គូតតំហេតាំងពីទៅបោកកៅអៅស្អកមុនសុំទៅបោកកៅអៅថ្ងៃឡើងសុំបោកអៅបោកចោលបោកឡើងមកបោកសុលបោកញៀមពេកមើលអឺមួយថ្ងៃអត់មាននេកាអូស្បាយនេះថតមួយថ្ងៃអត់នេកាបោកទៅកៅអៅសោះទៅបោកគូតសុលសុំទៅបោកកៅអៅបោកកៅអៅហើយម៉ាតាតាម្ដងមកហើយទៅវិញថាគេពូកកៅពូកកៅពូកកៅហើយមកវិញទៅវិញថាហាលកៅយើងមួយថ្ងៃ3ដងហ្នឹងពូតបាញ់ស្លោកហ្នឹងពូតផងហាលផងបាញ់សោះថ្លៃដូចគ្នាណាថ្លៃដូចគ្នាមិនហីអាសោតាថោកទៅមិនថាណាអាសោតាថោកទៅមិនថាទេណាអត់ត្រូវថ្លៃដូចគ្នាចាំសោះនេះអត់ចូលតាគ្នាអើយខ្ញុំមកនាំមកហើយណាគាត់នេះគាត់ដូចថ្លៃដូចគ្នាថ្លៃនេះក៏ថ្លៃហើយមិនគួរហើយនេះឌីថោកនេះចុះនេះថ្លៃចុះនេះតនេះឯងមកចាយយើងបាយចាយមិនចាយពេលចឹងយើងនិយាយមិនថ្លៃទៅយើងសាច់ថ្លៃសាច់ថ្លៃឬសាច់កាតសាច់កាតនិយាយថ្លៃឲ្យដូចដែរចឹងហ៎តែថ្លៃមានថ្លៃអានេះថ្លៃអានេះថោកបងយ៉ាស្អាតអូយបើភ្នែកអូនមុតមិនមែនអេប៊ីណាអេប៊ីជោគគេងបាត់អូយភ្នែកអូនមុតមិនកូនម្ដាយភ្នែកមុននោះលោកព្រះបងមើលមិនយែនណាសុំមកកៅមកបងមើលមិនយែនអូខំទឹកផឹកវីតាមីនជាប់មកកើបបាត់មិនទឹកអត់ពេញមានទៅបានទេបងតើគ្នាវីតាមីនជាប់មកកំប៉ុងសាយជាប់ជាចុះដល់កូនជាប់កឹកច្រើនមកអែម
វីតាមីនជន់ជន់ឈាមជន់ខណៈចូលបងខ្ញុំតាណាស្រីខ្ញុំក៏ទៅនេះអូនក៏ទៅអើនេះខ្ញុំជិតនឹងអូនអត់ទៅផ្លុចតាវីតាមីនបាត់ជន់ជន់ឈាមជន់ខណៈកូនជន់គិតច្រើនដល់ពីជុតឈាមហ្នឹងដាក់ចាំអូនសឹកអូនថ្លៃខ្ញុំលៀនស្ទឹងនេះលៀនកុំលឹបតែលើអ្វីមិនតែលៀនចែចិត្តថាយាយចែបងញ៉ាំមុនថាសឹកខ្លាញ់គូតណៅហាចែដែរសោះប្រាក់សពលទៅមុខបានកុំក្រោយហ្នឹងសូត្រគ្រឹកវិឡាំងបូតាវិតាមីនបាត់ជាប់បួនកំបងសាយជាប់ឈាមជាប់កណាត់កូនជាប់កឹកច្រើនតែមួយជើងញ៉ាំឲ្យសមឯងសចុយយ៉ាសញ្ញងឥឡូវសចុយយ៉ាសឲ្យអូនណាចាប់វិតាមីនជាប់ផឹកមកអើអូនតាវិតាមីនបាត់ជាប់បួនកំបងសាយជាប់ឈាមជាប់កណាត់កូនជាប់កឹកច្រើនតែដែរដូចសមមានអ្នកថាចាំឲ្យបើអត់ដល់គ្នាកុំមត់ណាផ្នែកចង់ឲ្យយូកុំមត់ជិបដល់ខ្លួនទៀតអត់មានញ៉ៃញ៉ៃគេកំត់តោះលេយប់លេងថ្ងៃសរោមព្រីយូវីមិនទៀតចុះ35តែភាច្រើនបាច់ទៅឈុត45សាក់គាត់យកតំហោហ្មងអត់ប្រើសមួយញ៉ៃញ៉ៃខូចមុខអត់មានប្រើឲ្យប្រើសមួយញ៉ៃញ៉ៃដាច់ខាតអើយចាយចាយនឹងចរិតខ្ញុំមិនតែចាយចាយញ៉ៃចរិតខ្ញុំមិនតែចាយខ្ញុំត្រៀមអសោទៀតចាអីចាយនឹងចរិតខ្ញុំដាច់អានោះខ្ញុំថតប្លុកទៅមកដល់ហើយតោះឈុតនេះ45ដុល្លារហ្វ្រីសម្រាប់ដឹងជូន25ខែក្រុងឈុតនេះ45ដុល្លារ25ខែក្រុងវីដេអូមួយនេះឲ្យខ្ញុំហ្នឹងប្រាប់ហើយហ្វ្រីសម្រាប់ដឹងជូនមកមកណាហ្វ្រីយើងក៏ឲ្យខ្ញុំយើងប្រាប់ឲ្យខ្ញុំតរោឬយើងតក់ជុកប្រាប់ឲ្យក្រោយខ្ញុំឲ្យមកសម្រាប់កោខ្ញុំយកវីដេអូទៅចែកថ្ងៃមិញយើងកាត់សពខ្ញុំមកផ្លេដែរយើងយកវីដេអូខ្ញុំអស់មួយខ្ញុំអត់ទាន់មាត់ម៉ាត់ឯណាសូហ្វែនណាតោះលេដល់វាយមកប៉ង30ហ្វ្រីសប៉ាអូនថតអូវីដេអូញ៉ាំវីតាមីនជាប់មួយសិនតោះអូម៉ាស់អូខេវីតាមីនសមវិញយើងរញញ៉ាំអត់មានទេពេលរញញ៉ាំមានអញ្ចឹងណ៎ម៉ាស់ដងខូឡាជែនបងណាម៉ាអ្នកដែលមានបញ្ហាស្បែករលរមាស់បងណាស្ដើមចេញសរសៃក្រហមជាពិសេសនោះជ្រួយកន្ទុយភ្នែកបងណាបាទនឹងអាចរុយឡើងនៅលើផ្ទៃមុខបាទបាទហើយសម្រាប់ម៉ាស់ដងខូឡាជែនគឺល្អខ្លាំងមែនទេណាបងលឺមានសំណើមសបងរួមរនរោមទៀតចាបាទនេះហើយអត់ជាងគេគឺភ្លឺអាឡងសហ្នឹងហ្មងបងបាទកាត់បន្ថយភាពជ្រួយគេតែធ្វើឲ្យមុខបងក្មេងជាងវ័យហ្មងបងណាបិទម្ដងស្មើនឹងបញ្ចូលវីតាមីនអឺមុខពីរតែបីដងចានិយាយទៅបិទម៉ាស់គឺល្អខ្លាំងតែនិយាយទៅមិនមែននិយាយលេងសើចទេត្រូវតែប្រើបងអូនបើសិនជាម៉ាស់នឹងអត់ល្អទេបើសិនជាម៉ាស់នឹងអត់គេត្រូវការប្រើទេហេតុអីក៏ក្រុមហ៊ុនផ្សេងៗគេប្រើគេចាប់ឲ្យផលិតម៉ាស់មកទៅអីគឺវាចាំបាច់ត្រូវប្រើដែរបើគេទៅផលិតតែវាមានម៉ាស់ល្អនិងម៉ាស់ល្អម៉ាស់មិនសុំមែនអត់ចាបងចង់មិនមែន100សន្លឹក5ដុល្លារ10ដុល្លារបាទអញ្ចឹងចាំមានអញ្ចឹងហើយហើយសម្រាប់តម្លៃវិញគឺទូថ្លៃមែនទេបងណាបាទ1.18235ហើយហ្វ្រីសេវាជូនបងទៀតចាហើយបើបងទិញដល់10ប្រអប់តម្លៃត្រឹមតែ130ឯងចាដល់ប្រអប់ត្រូវ180ចាតែលក់ជូនត្រឹមតែ130ឯងណាបាទអូសុំខ្ញុំឡើងសុំថតតិចតុកមួយនេះតោះញ៉ាំវីតាមីននេះថតតុកនេះចាបងប្អូនណារួចរាល់ឡើងតោះអូខេតោះអញ្ចឹងមកដូរកលចេនមកប្រាប់ដល់18235មកថ្ងៃបាត់មកសិលឹកចាឬក៏មកកាត់បាត់ពីរដងតែសម្រាប់មីងថ្ងៃខ្លះបាត់ញ៉ាំហើយអត់បាទខ្ញុំនេះបាត់កំណងឆឹងខ្ញុំនេះនកជួយយកនកបាត់ឆឹងតើអ្នកដែលមានបញ្ហាក្លិនខ្លួនមកណាបាទអ្នកដែលជួយចិត្តលេងកីឡាច្រើនឬក៏ធ្វើការផ្អាប់ញើសទុកយូរគឺប្រឈមមុខនឹងការចាឡើងសាអញ្ចឹងក្លិនខ្លួនចាបញ្ជាក់បងប្អូនទាំងនេះសម្រាប់សមូការសាករានប្រុសសិលិកាមកដល់15/28មិនសាមអូនសាមអើម៉ែដោះនិយាយទីយាយចុងភៅនោះរកពីហ្មងតាំងពីនេះហ្នឹងតោះមកទៀតហើយអូយរកអូយមែនតាអូមែនរកគេគាត់នេះគាត់ដាច់គេធំអត់ចាហើយគាត់ដើរឆ្ងាយណាស់រួចទេចាឯងនិយាយថាឲ្យគាត់នៅគាត់ដាច់គេធំមកយកមិញមករកប្រេប្រេតាឌីនទាំងយកចាឯងមិញថាឲ្យគាត់ដល់ម្លឹងជូនទៅបែរលើឈប់ជូនគាត់ដាច់គេធំមកចាឯងនិយាយថាឲ្យគាត់ថាណិតជឹកលក្លោចិត្តមកថ្ងៃមើលឡាយមើលឡាយលើកជើងឲ្យហួសចានបាយទៀត
សាប៊ូដុសខ្លួនកាសាការ៉ាមក10 15 2 28បើចុះសោះ2 20ដុល្លារចាបងបងបានដុសហើយនិយាយធ្វើស្បែកបងនិយាយទៅភ្លឺហើយបងនិយាយទៅស្រឡះខ្លួនហើយក្លិនក្លៀកក្លិនញើសអីអត់មានទេណាបងស្បែកបងសស្អាតទៀតបងសម្លាញ់ដុសសាប៊ូដុសខ្លួនបាទជួយដល់កាហ្វេសម្រោបងណាបាទឈុតកាហ្វេសម្រោគឺល្អខ្លាំងមែនទែនអ្នកដែលមានបញ្ហាកាំងកឡូបងណាបាទចង់ស្រកកឡូបងណាបាទស្រកបើកកដើមដៃនិងកូលផ្លូវបងណាបាទជាពិសេសក្បាលពោះតែម្ដងចាអញ្ចឹងសម្រាប់ឈុតកាហ្វេសម្រោបងណាបាទមានកប៉ុងមានកាហ្វេមួយកប៉ុងហើយនិងកាកែមួយកប៉ុងបងណាកម្រោបងកម្រោ60ដុល្លារកម្រោរោវីតាមីនសម្រោណាបានល្អអញ្ចឹងណាចាកម្រោណាលើលោកណាមានទៀតនិយាយថាកម្រោវាមិនអត់ទេតែកម្រោបាទបើអូនយល់ពីថាកម្រោហើយអ្វីដែលកម្រោអញ្ចឹងហើយខ្ញុំមាននិយាយចាំខ្ញុំមិនអាយុតិចទេខ្ញុំមិនចោអាយុច្រើនហើយក៏ល្អល្អអញ្ចឹងហើយពាក់អញ្ចឹងប្រឡំក្មៃបានព្រោះតែអាយុច្រើនចង់និយាយចេះហើយខ្ញុំនិយាយពាក្យកម្ររដោយសារខ្ញុំផឹកឆ្អែតហើយខ្ញុំថាខ្ញុំអត់លក់អីសម្រក់ពួកអីខ្ញុំគិតថាខ្ញុំគីឡូ80ខ្ញុំមិនដឹងថារកអីមកឲ្យស្រកបានទេតែអា3មុខនេះធ្វើខ្ញុំស្រកបានដោយសារយើងធាត់អញ្ចឹងយើងរុករកគ្រប់បទសុបាយទាំងអស់ឲ្យតែបានស្រកនិយាយការប៉ាត់ហើយកុំប្រើភាសាតែកាត់ក្បាលពោះបងខ្លាញ់ក្បាលពោះគីឡូ80គីឡូតបូមកតែកាត់ក្បាលពោះតបូមខ្លាញ់ទេតកាត់បាក់ពួយបងខ្លាញ់ចោះកកូតចោះកផ្លូវចោះអឺផ្ពាល់ហើយចោះដៃយុទ្ធនាយុទ្ធនាវាអាចទៅរួចទេបាទវាអាចទៅរួចទេគឺខ្ញុំផឹកទัวតែស្រកចាខ្ញុំផឹកទัวស្រកហើយខ្ញុំអត់មានមានបងអត់គ្នាមកមានយល់ថាអត់មានទំនេរណាទៅយកលុយរាប់ម៉ឺនដុល្លារទៅធ្វើប្រតិផលអត់ស្រកខ្ញុំលក់ទេអញ្ចឹង3មក60ដុល្លារតែយកទៅទុកឯងឡានអត់មានរាប់ទេថាអត់រាប់ម្លឹងអត់អ្នកលក់ឲ្យពេលតែញូរាល់ម៉ោងចែកចែកឥឡូវដល់ពេលឯខោស៊ូអត់បានកលីងឥឡូវគេប្រាប់ក្នុងឆាវីដេអូយើងមើលឈប់ទិញថាទិញអីឥឡូវឈប់ទិញអូខេតោះណាបងអឺសារវីតាមីនជុំគឺល្អខ្លាំងមែនតើបងណាហើយសម្រាប់តម្លៃវាគឺទូថ្លៃមែនតើណាបាទចាវីតាមីនជុំគឺបំបាត់អ្នកដែលមានបញ្ហាជុំឈាមជុំកណ្ដាលឬក៏ជុំលក្ខណៈថារាំងរដូវឬក៏ជុំយូរខែយូរឆ្នាំណាបាទអញ្ចឹងបងអាចញ៉ាំម្ដង2គ្រាប់បានប៉ុន្តែគាត់គាត់ញ៉ាំម្ដង3គ្រាប់ណាបាទដោយសារចាគាត់មិននិយាយចាំគេហាត់ឯងធ្វើរដូវដើរទីណាឯងខ្ញុំអត់សូវច្បាស់ទេបងប្អូននៅតែគាត់និយាយព្រោះបញ្ហាហ្នឹងគឺខ្ញុំអត់សូវច្បាស់ដោយសារតែមិនមែនជាមនុស្សប្រុសយកអត់មានគាត់អត់ដែរញ៉ាំអញ្ចឹងគាត់ជួយប្រម៉ូតតែគាត់អត់ដែរញ៉ាំតែបងម៉ាមីគឺញ៉ាំផ្ទាល់សូត្រញ៉ាំប្រហែល5ឆ្នាំមែនណូ10ឆ្នាំជាងមុខពូភ្លើងថាក់ដល់ឆ្នាំជាងមកកំប៉ុង15 2 25 4 40ដុល្លារម៉ូចាស់សួររអត់អាចបាត់បានទេបងអូនបាទអូខេមកដល់ហើយតែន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 ណៃណៃណៃនេះនេះ YouTube BA រហូតតែបងខ្ញុំមិនដឹងកំមាត់ណាអូនយប់មិនទៅទៀតកំមាត់ណាយប់នេះមានអ្វីដែលថ្មីជាងទៅទៀតប៉ុន្តែឈប់ឲ្យទស្សនាស្រីថៃកាន់ណៃហើយអូនកំមាត់ចាំមើលថាថ្ងៃនឹងបានសម្រាប់អត់សុភ័ព្ភឡើយចាំមើលថ្ងៃនេះថាបានសម្រាប់អត់សេដ្ឋីអត់ឲ្យកាន់សັບទេព្រោះកាន់សັບលុយថតយើងរហូតហេតុអីបានសេដ្ឋីគាត់ថតយើងបានមូលហេតុអីឲ្យសួរខ្លាញ់គាត់បានគេចាប់ផោតាងបានហើយទូសັບខ្លួនឯងគាត់អង្គុយកែរូបឥឡូវមិនមានកាន់សັບទេគាត់អង្គុយកែរូបពេលមកវិថត TikTok គាត់អង្គុយកែរូបគាត់អង្គុយកាត់រូបគាត់ថត TikTok គាត់ឯងចាប់ប្លុក3នាក់អាស្រស់ក្នុងអាជុះឯងទូសັບមមី3នៅគាត់កាន់នឹង3នាក់មមីមានកម្មទេពេលមមីធ្វើអីគាត់លួចគាត់លួចចាប់ហើយអូយទូសັບឯងសោះសំដែងសោះបងអូនពេលខ្លះយើងលួចទៅមែនតើដល់ពេលគេចាប់បានយើងក៏មកវិញមកតែយុគនេះកុំសង្ឃឹមចាប់បានឲ្យសោះយុគនេះបងអូនចាំមើលមមីលួចទៅដោយវិធីណាបងអូនចាំមើលថាមមីលួចទៅដោយវិធីណាចាំមើលចាប់បានទៀតអត់ម៉ោង4ណាម៉ោងរោចាំមើលសេដ្ឋីពេលខ្លះខ្ញុំឡើងជូណូមកម៉ោង4ខ្ញុំចង់ជន់ត
ជន់កទៅថៃតែមែនមិនដឹងទេដេកសមុខរត់ទៅបងបៃឡើងគិតសមុខឯងអត់ស្រកទេស្រកដើមទ្រូងត្រពាកអត់ស្រកទេហ្នឹងហើយចង់ថាវាស្រកតែអាចិតខ្លាញ់ណាទេបើតែចាប្រកាសកាភីយើងប៉ុណ្ណានៅប៉ុណ្ណឹងតរ៉ែលដើមទ្រូងយើងប៉ុណ្ណានៅប៉ុណ្ណឹងតរ៉ែលអត់ស្រកទេបងអូន